ហើយបាទអរិទ្ធិជនពេញលោកនឹងធ្វើការណែនាំមកកន្លែងគឺគាត់នៅតមហើយបាទនិយាយឃើញហើយហាងពូកន្លែងនេះដែលតែបន្តការបើកឥឡូវនេះខាងអាដាមខុនសេងលោកនឹងមានចំណាត់ការក៏ដូចជាឲ្យរៀបចំបាទរុះរើហាងបកគាត់គឺមិនឲ្យមានការបើកទេតែដោយសារតែម៉ោងប្រាំបីហើយអញ្ចឹងទេបាទអាដាមបានបញ្ជាក់ហើយថាចាប់ពីស្អែកទៅឲ្យតែម៉ោង8គឺត្រូវតែរុះរើតុកជាបន្ទាន់ដល់ពេលនេះអាដាមបានរៀបការហើយបាទរៀបការ បាទបាទជាគញហាងដែលមានឈ្មោះថាមីណាសុបអង្គសាច់អង្គនេះផងដែរហើយនៅពេលនេះអាដាមគុនស្រីបានតេតងទៅខាងសង្កាត់ជួយចង្វាឲ្យមានការចំណាប់ការពាក់ព័ន្ធទៅមួយនឹងទីតាំងខាងលើនេះដោយមកពេលនេះគឺមកបំបីជាងហើយនៅតែបន្តការបើកគឺបានស្ដីបន្ទុកទៅមន្ត្រីនគរបាលផងដែរ ប្រិមិត្តអតតេនជនជាទីគោរពនិងជាទីមេត្រីជួយសាបម្នាក់មួយដើម្បីជាការចូលរួមបាទចែកចាយព័ត៌មានមូលនីតិកម្មបងប្អូនប្រិមិត្តបន្ថែមទៀតដើម្បីឲ្យបានជ្រាបជ្រាដំណឹងផងដែរក៏ដូចជាការផ្សាយពីការលើកទឹកចិត្តអំពីការផ្សាយផ្ទាល់ពីអង្គភាសាព័ត៌មានផ្នែកបរទេសនេះពេលនេះប្រតិបត្តិការរបស់កម្លាំងក្រុងបាទក៏ដូចជាប៉ូលីសក៏រាជរដ្ឋាភិបាលបាទដឹកនាំដោយអាដាមសតេតក្រោមជាដោយអាដាមគុនស្រីអភិបាលនៃគណៈអភិបាលរាជធានីភ
អរគុណឥឡូវនេះជាមួយនឹងក្រុមការងារអង្គភាពសារព័ត៌មានខ្មែរ Cover TV ក៏ដូចជាជាមួយនឹងកងអន្តរការគមនៅក្នុងរាជធានីភ្នំពេញមុននេះលោកអ្នកបានឃើញហើយជាមួយនឹងការចោះខ្វាត់នៅទីតាំងលក់ស៊ុបសាច់អាំងផ្សេងៗនៅក្នុងទឹកដីខណ្ឌជ្រោយចង្វាមានការហាមប្រាមហើយអញ្ចឹងសូមពុកម៉ែបងប្អូនទាំងអស់គ្នានេះជាការដែលយើងសូមចូលរួមទាំងអស់គ្នាហើយសូមម្ចាស់អាជីវកម្មទាំងអស់អ្នកដែលកំពុងតែប្រកបនៅមុខរបរអាជីវកម្មរបស់ខ្លួនចាសសូមមេត្តាបិទនៅត្រឹមម៉ោង8យប់ចាសនេះគឺជាការចូលរួមហើយក៏ជាដំណឹងជូនដែរដោយសារតែមុននេះខាងចាស់អភិបាលរាជធានីភ្នំពេញបានចុះទៅទីតាំងដោយផ្ទាល់មុននេះបានធ្វើការហាមប្រាមហើយមិនឲ្យមានការដាក់លក់នៅផ្សេងផ្សេងនៅក្នុងទឹកដីខណ្ឌជ្រោយចង្វាក៏ដូចជាការជួបជុំប្រមូលផ្ដុំទេដោយសារតែទីតាំងកន្លែងមិញគឺជាកន្លែងដែលលក់ស៊ុបសាច់អាំងដែលមានការចូលទៅចាស់ទទួលទានអាហារផ្សេងផ្សេងអញ្ចឹងនៅក្នុងបំរាមកោចក៏បានធ្វើការបញ្ជាក់ដែរជាមួយនឹងការទទួលទានភេសជ្ជៈអាហារឬក៏ហាងកាហ្វេផ្សេងៗគឺមិនមាននោះទេប៉ុន្តែយើងអាចធ្វើការបើកជាប្រភេទវិកខ្ចប់ចាស់តែមិនទទួលភ្ញៀវនៅក្នុងការទទួលទានអាហារទេអញ្ចឹងលោកអ្នកដែលគាត់ជាម្ចាស់អាជីវកម្មសូមមេត្តាទទួលជ្រាបហើយជាដំណឹងនេះគឺប្រកាសឲ្យជាអ្នកទាំងអស់គ្នាកុំឲ្យនៅពេលដែលមានការធ្វើអន្តរាគមន៍ផ្សេងៗទៅមានកាហតផលរំខានក៏ដូចជាខាត់បងផ្សេងៗរបស់លោកអ្នកអញ្ចឹងសូមបញ្ជាក់ម្ដងទៀតម្ចាស់ភោជនីយដ្ឋានផ្សេងៗក៏ដូចជាហាងកាហ្វេលោកអ្នកអាចធ្វើការលក់បានតែជាការវេចខ្ចប់តែប៉ុណ្ណោះចាប់ពីម៉ោង8យប់ដល់ម៉ោង5ទៀបភ្លឺចាស់មិនមានឲ្យអនុញ្ញាតឲ្យអតិថិជនឬក៏ភ្ញៀវចូលទៅពិសានៅក្នុងភោជនីយដ្ឋានឬក៏ទីតាំងដែលលោកអ្នកលក់ដូរនោះទេចាស់ចាសប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះជាមួយនឹងវត្តមានរបស់កងអន្តរាគមន៍រាជធានីភ្នំពេញកំពុងតែបន្តដំណើរហើយយើងឃើញថានៅក្នុងគណៈថ្ងៃនេះក
cô đã chấm bò môn kia này, đây cứ khăn trôi chẳng qua hay bàn cho một tí tăng hái dương được bàn to tăng ăn tu sơn à tăng ở khnề chi bàn to tiết thật tá nâng miên ca cho nơi tí tăng cần lại na khá tiệt hay dương khơi hái nơi không tật đây nơi tí tăng đi trẻ à chỉ sai cứ nơi không tật đây được say kéo vậy cha nên trong chụp đẹp chun mình nhất cứ mắc cả nát mà này ai cứ đặt nơi không thổi chua bên mà tăng ở khnề trẻ lấy cho nơi không tật đây khăn được say kéo vậy trẻ chẳng dương mơ tật phiệp nơi không tật đây được đôi chỉ tí tăng nơi không khăn được say kéo tăng ở khnề cứ mấy sập phiệp ngập ngạt tràn khăng sờ tại trẻ mười rồi cứ rồi từ hái trả cho mua được bông pha ôn để quạt chi nè để bọc cọp chi bọc cắm rồi có bông pha ôn để phơi đầm na bàn tay mình toàn đang than chẳng na tê tê nơi tì tăng khẳng mục dường nơi tay mình to chạy làm nơi chun cả đôi chị thôi cặp sai to chun tay can bông pha ôn cả đôi chị bằng mặt đại tan đan tu cho nè cặp sai to mua được phòng này trả cha hai dương có khơi đá chỉ muốn là cá thua đầm na cha chỉ muốn nâng cái hai thằng mà chụp bài thua đầm na đòi mà tô nâng đòi được dương muối muối mình trả nó được nâng khang khang được xe kèo bạch mình ní hai dương có nâng sản không the mình miên to từ sau tai mà đón chỉ muốn nâng vị thiên ca một ram cô cho thay để mình đã chưa nuôi vị phù tha ở hóa bên ngày đi tới cứ ngày tí pí ấy chân ngày sai cái ngày tí bảy chân từ tháng ngày can từ trả chỉ muốn một ram cô cho cả can từ tăng răng này bọc mai bằng tôn từ ngọc nỉ chân từ tai anh vượt hay bệnh nhập mình té chỉ muốn nâng cả bất nơi cần lấy lụa đô xem xế hay chùm mùi này cả đa hát có thử tập bảy nhát châu tạm tế đài chà chè ấp con chân bay mặt bọc mai bọc quan bạc cát thì chân đang ngày càng tải chìm chưa bao hai thật tá bấm ram coi cho cả đôi chỉ xịt đây sầm rách đây pi cả anh vật vật thiên ca rồi tập ba chỉ bàn đỏ san nít nằm bay tập scat ca để kia đa chấm ngưu covid đập bầm buồn nơi khung phù mà sa hari thani phong bình chỉ ở với hai miền ở với kha đại khang ở rồi tập ba hari thani phong bình bàn thưa ca đã chỉnh ca bị thằng ngày tìm mui khai mà sa nụ chân nên trong đường thưa ca chấm điệp chun ở can tay bạc cát chất hại ở can tay chấm ba chạy về chún tại căn bọc mai bằng phaôn bị prota bằng mặt khác qua châu mà cào ý chả chẳng hay quạt ắt đăng thè nâng chân chụp điểm chun bị ở với clate hay bằng mặt khác quạt vô cái càng như chớ mà sơi chỉ bán tam đan po đầm mi đầm ắt rồi po ở sả lá cái lông phun bên tê chẳng hay nâng chân nâng thưa cai chụp điểm chun hay bọc mai bằng phaôn để thu sả né nó ta bản đá khác của chú xe đây được sao tập về khác dương admin con trai chả dương admin nhiệt mật chả sạch nhiệt rồi bao dương quạt đã luôn nâng nâng phun bên chẳng ấy lúc này đáp hay lúc này ở chụp điểm chỉ muốn nâng po đầm mi đầm ắt hay lúc này ai thưa cai tệ đông càng có ta còn trẻ không muốn trẻ nát cũng tới đa ha mau cũng bay tới nó cho tới tầng ở kia ở tầng đa lên hết là hô tê ở tầng nhà mấy bạn đặt tên chẳng á chẳng cứ chỉ ca đáp hết tụi bạn chỉ muốn nâng phải giáo tầng ở kia chẳng chẳng mà tít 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 nhưng xong nâng chuẩn điểm chun ở căn tay làm ớt bẹ pon chỉ muốn nâng bấm ram cô cho thầm mây đi thà ta miễn ở với kha chẳng miễn tại ở bộ ngoài bằng bốn chui xe sân trả xe sân nhưng xong nâng phơi cài chuẩn điểm chun ở căn tay bỏ bài đảm bay chỉ phải giáo tới căn bộ ngoài bằng bốn cái đôi chui phải chui vào đó đây quạt luôn nâng không ở đi thì đi phong bình hơi sơ mình chạy thác cứ tiền đập buôn khăn tay mà đó nơi không đi thì đi phong bình đại an được quát cho mùi nướng bông ram cô cho mùi nỉ hay còn nâng sản cơm the ta mà đã khát mùi chùm nuốn còn nâng miên vị thiên ca thấm mây nơi bê khẳng mộng này đại là lại dương khơi tam cặp bông sư của quát miên này chắc nên trong toàn thì đó hàng cặp bông sư thế sơ mình đi được không đi thì đi phong bình dần chạy chả dương khởi nhá chỉ muốn là cá thua đầm ná cứ muối muối tế này mà chưa bay thua đầm ná bao phủ quát cứ mà tàu chả thả muối tế hay chưa chả mơ mới thả ta một phần này miên chỉ phơi cái này than mình chỉ hang thông này thả ta quạt nơi ta bản to cả bạc đá rừng mưa cả quạt bật cả hai tham ăn đi chả hai quạt ban cửa rốt chỉ mua nơi vị thiên sọc hai vị ba tế chả quạt miên cửa rốt cả tam cửa xuống sọc hai vị ba tế dương rung chạm tam đan tu sơn an tặng ốc nỉ chả hơi khơi thật ngày nay cứ trao mình đến mình trông thấy con anh trả công tế chả miên chấm muối nâng cần nặng mà chia ca con đi ở vùng hạt anh nhà thô phun sừng cát cả đôi chia sầm mặt cách mua được than tam mà đá khát định mua định mùi cứ trao anh khăng mình đến bây giờ mình bốc mai bằng bồn được ngọc thì chả hay ngập ngắt stơ tai mười rồi bữa rồi từ hai nơi đi thì đi phun pin rồi bao nhiêu sầm ráp ca thua đầm nào chả chả ở lớp này dưỡng khơi thà chụp mùi nó còn đặt cốm mặt phơi cá ở chụp tiệt hái chả đã mấy phơi cá chụp chụp xem xem lớp này chụp tan ăn chụp mùi nó ở thời liên đại trực cầm càng nghiệp sai chi bản to bản tốt để con đặt phơi dịch đây thì cá pin nick chụp chả
បាទប្រិមិត្តឥឡូវយើងឃើញថាវត្តមានរបស់អាដាមបានចុះនៅមួយកន្លែងទៀតហើយគឺនៅសួនច្បារក្បែរជាមួយនឹងស្ពានគេថាស្ពានដែកអាស័យកៅបាទឥឡូវនេះខ្ញុំកំពុងតែដើរទៅចំណុចទីតាំងដែលអាដាមបានឈប់ហើយសូមបញ្ជាក់ថាវត្តមាននេះគឺអាដាមសតេតអមជាមួយនឹងអាដាមបាទខូនស្រីអភិបាលនៃគណៈអាវរិទ្ធនីភ្នំពេញបាទវាជាកម្លាំងបាទពិសេសបាទប៉ូលីសក្រុងបាទក៏រវិហាត់គឺបានធ្វើការយ៉ាងសកម្មបំផុតពាក់ព័ន្ធទៅនឹងការចុះបាទចាត់ចែងទៅតាមវិធានការដើម្បីទប់ស្កាត់អំពីម្ចាស់អភយនិធានមួយចំនួនដែលនៅតែបន្តការបើកក៏ដូចជាមិនអោយមានបងប្អូនវិជ្ជាជីវៈគាត់ធ្វើដំណើរបាទជិះឃើញហើយអំពីសកម្មភាពរបស់អាដាមខុនស្រីអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញអាចអាដាមសតេតកិច្ចស្នងការរងនិងជាស្នងការរាជធានីភ្នំពេញចុះអនុវត្តផ្ទាល់តែម្ដងបញ្ជាដោយបាទយ៉ាងសកម្មបំផុតហើយយ៉ាងសកម្មជាមួយនឹងខាងកងកម្លាំងពិសេសនគរបាលកងរាជវរហាត់ផ្សេងផ្សេងបានចុះអនុវត្តចាប់ចែងទៅដល់ម្ចាស់ជីវកម្មមួយចំនួនដែលមានបន្តការបើកមិនគោរពក៏ដូចជាមិនអនុវត្តតាមអនុសាសន៍របស់កម្ពុជារបស់សម្ដេចជួនសែនក៏ដូចជាក្រសួងសុខាភិបាលនៅឡាយរដ្ឋបាលរាជធានីភ្នំពេញក៏បានដាក់ចេញនៅសេចក្តីសម្រេចហើយយ៉ាងម៉ឺងម៉ាត់ផងដែរនៅថ្ងៃនេះគឺជាថ្ងៃទី2ខែមេសាឆ្នាំខែមេសាជាស្រ័យបាទថ្ងៃទី2ខែមេសាឆ្នាំ2021ដោយម្សិលមិញគឺបាទជាថ្ងៃទី1ខែមេសាឆ្នាំ2021នោះខាងរដ្ឋបាលរាជធានីភ្នំពេញបានចុះណែនាំទៅដល់បងប្អូនប្រជាពលរដ្ឋដែលគាត់ធ្វើដំណើរនៅទូទាំងរាជធានីភ្នំពេញដើម្បីឲ្យធ្វើការណែនាំមិនឲ្យមានការចាក់ចែងពីផ្ទះនៅពេលដែលម៉ោង8យប់រហូតដល់ម៉ោង5ទៀតព្រលឹមប៉ុន្តែដល់ឡាយថ្ងៃនេះវត្តមានយ៉ាងវត្តមានដល់កំពង់ពោះអាដាមកូនស្រេងរួមជាមួយនឹងអាដាមសតេតបានចុះមកផ្ទាល់តែម្ដងអនុម័តយ៉ាងម៉ត់ចត់យ៉ាងមើលម៉ាត់មិនឲ្យមានការបាទប្រជាពលរដ្ឋអនុវត្តតើឲ្យប្រជាពលរដ្ឋអនុវត្តយ៉ាងម៉ត់មើលបាទយ៉ាងមិនគិតតែម្ដងគេឃើញហើយសកម្មភាពសតែកងកម្លាំងពិសេសរួមជាមួយនឹងខាងជាការពារខណ្ឌផ្សេងផ្សេងគឺបានសហគ្នាយ៉ាងសកម្មបំផុតបាទដើម្បីអនុវត្តចាត់ចែងទៅតាមបុគ្គលក៏ដូចជាប្រជាពលរដ្ឋមួយចំនួនដែរមិនអនុវត្តតាមប្រសិទ្ធភាពអភិបាលចា៎ប្រិមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាលោកអ្នកដែលកំពុងតែបន្តការតាមដានទស្សនាការផ្សាយបន្តមួយនេះនៅតែបន្តចូលមកទស្សនាជាបន្តបន្តដោយសារតែក្រុមការងារនៅតែបន្តការផ្សាយហើយជាមួយនឹងកងអន្តរាគមន៍នៅតែបន្តមានវត្តមាននៅក្នុងការល្បាតនៅក្នុងទឹកដីក្នុងខណ្ឌរសេកៅជាបន្តបន្តទៀតផងដែរហើយលោកអ្នកដែលកំពុងតាមដានទស្សនាការផ្សាយមួយនេះគឺជាដំណឹងក៏ដូចជាប្រយោជន៍ទៅដល់បងប្អូនដែលជាអាជីវករចាស់ដែលជាអ្នកដែលធ្វើការបើកបរដោយមធ្យោបាយយ៉ាងណាក៏ដោយចាស់ជាការល្អខ្លាំងមែនទែនហើយឥឡូវនេះសូមបញ្ជាក់បន្ថែមជាងកំពុងតែធ្វើដំណើរនៅក្នុងចាស់ស្ពានបាឡេចាស់ឥឡូវនេះយើងឃើញហើយជាមួយនឹងក្រុមការងារក៏ដូចជាក្រុមកងអន្តរាគមន៍កំពុងតែធ្វើដំណើរឆ្លងកាត់ស្ពានបាឡេពីព្រោះថាទីតាំងនៃចំណុចឆ្លងស្ពានបាឡេហើយទៅម្ដុំរង្វង់មូនាងមច្ឆាគឺជាទីតាំងមួយដែលសម្បូរទៅដោយបងប្អូនយុវជនក៏ដូចជាបងប្អូនដែលគាត់សម្រាប់ពីការងារគាត់តែងតែធ្វើការជួបជុំគ្នាសម្រាប់លំហែផ្សេងៗអញ្ចឹងយើងពិតជាចង់ដឹងនៅក្នុងថ្ងៃនេះមានដែរឬក៏អត់ទេជាមួយនឹងការជួបជុំរបស់បងប្អូនយើងនៅក្នុងថ្ងៃទី2ខែមេសានេះបាទនៅតែបន្តមានវត្តមាននៃការជួបជុំតើតានឹងមានចំណាត់ការបែបណាខ្លះជាមួយនឹងកងអន្តរាគមន៍រាជធានីភ្នំពេញរបស់យើងចាស់ចាស់នៅក្នុងរាត្រីនេះពុកម៉ែបងប្អូនទាំងអស់គ្នាពិតជាមិនខុសពីសັບមួយដងក៏ដូចជាមិនខុសពីម្សិលមិញទេដែលយើងធ្វើការផ្សាយដោយសារតែយើងចង់ធ្វើការបង្ហាញជូនលោកអ្នកអំពីចំណាត់ការរបស់រដ្ឋបាលរាជធានីភ្នំពេញក៏ដូចជាមន្ត្រីពាក់ព័ន្ធទាំងអស់នៅក្នុងរាជធានីភ្នំពេញដែលកំពុងតែបំពេញបេសកកម្មនៅក្នុងការចុះល្បាតតាមបណ្ដាខណ្ឌនីមួយៗហើយសូមបញ្ជាក់ថាមិនមែនតែក្នុងចំណុចមួយកន្លែងទេគឺសរុបទាំង14ខណ្ឌតែម្ដងដែលកំពុងតែអនុវត្តនៅសេចក្តីសម្រេចវិធានការទប់ស្កាត់ចាស់ការរីករាយ
ជាដាឆ្លងនៃវិរុសកូវីដ19ក៏ដូចជានៅក្នុងរាជធានីភ្នំពេញទាំងមូលតែម្ដងចា៎ឥឡូវនេះការធ្វើដំណើរចិត្តទៅដល់ទីតាំងនៃរបងមូលនាងមច្ឆាហើយយើងចាំមើលមើលថាតើជាមួយនឹងការសម្រាប់លំហែការជួបជុំរបស់បងប្អូនយើងមានដែរឬក៏អត់ទេចា៎ហើយប្រសិនបើមានឬក៏យ៉ាងណាក្តីនឹងមានវិធីនៃការបែបណាខ្លះជាមួយនឹងពួកគាត់ចា៎យើងនឹងទៅធ្វើការតាមដានទស្សនាទាំងអស់គ្នាហើយលោកអ្នកដែលកំពុងតាមដានក៏សូមអញ្ជើញតាមដានទស្សនា
យើងទាំងអស់គ្នាចា在ព្រៃមិត្តពុកម៉ែបងប្អូនជាទីគ្រប់និងជាទីមេត្រីឥឡូវនេះជាមួយនឹងកងអន្តរាគមន៍ក្រុងក៏ដូចជាចេះឯកឧត្តមឃុំស្រេងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញរួមជាមួយនឹងចាស់ឯកឧត្តមម្ដំសនីអៃសតហេតក៏បានធ្វើការឈប់នៅទីតាំងចំណិតនៃរវង4នាងមច្ឆាផងដែរហើយសូមបញ្ជាក់ថានៅទីតាំងនេះក៏មានជាមួយនឹងក្រុមចាស់ហៅថាក្រុមខាងកងអាវុធហត្ថក៏ដូចជាខាងនគរបាលកំពុងតែល្បាតនៅទីតាំងនេះហើយសភាពនៅទីតាំងចំណិតនៃការឆ្លងកាត់ស្ពានបាឡេមកចំណិតរវង4នាងមច្ឆាគឺមិនមានជាមួយនឹងវត្តមានរបស់យុវជនចាស់ស្ទៀវឬក៏មិនមានជាមួយនឹងវត្តមានរបស់ប្រជាពលរដ្ឋដែលគាត់មកកំសាន្តការជួបជុំហូបចុកសប្បាយនោះទេគឺមិនមានទេប្រិមត្តយើងគឺស្ងប់ស្ងាត់ទាំងស្រុងតែម្ដងចាស់អញ្ចឹងប្រិមត្តទាំងអស់គ្នាចូលមកតាមធ្វើការតាមដានទស្សនាក្នុងគណៈពេលនេះនាងខ្ញុំនឹងឆ្លៀតឱកាសនៅក្នុងការជម្រាបជូនឲ្យកាន់តែលម្អិតបន្ថែមពាក់ព័ន្ធជាមួយនឹងសេចក្តីសម្រេចស្ដីអំពីការអនុវត្តវិធានការរដ្ឋបាលជាបណ្ដោះអាសន្នដើម្បីទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 ក្នុងភូមិសាស្ត្ររាជធានីភ្នំពេញសូមបញ្ជាក់ថាមានចំនួន7ប្រការដែលលោកអ្នកគួរតែស្ដាប់ដោយយកចិត្តទុកដាក់បំផុតចាស់នៅក្នុងនោះគឺប្រការទី1តកតងជាមួយនឹងវិធានការបណ្ដោះអាសន្នរយៈពេល2សប្តាហ៍ដែរដោយគិតចាប់ពីថ្ងៃទី1ដល់ថ្ងៃទី14ខែមេសាគឺដើម្បីទប់ស្កាត់ការឆ្លងរីដានៃវីរុស COVID-19 ចា៎ប្រការទី2គឺផ្អាកបណ្ដោះអាសន្ននៅតូបអាហារដ្ឋានហាងកាហ្វេភេសជ្ជៈនិងភោជនីយដ្ឋានតាមសន្តាគារចាអញ្ចឹងកន្លែងនេះលោកអ្នកច្បាស់នឹងប្រកាសហើយគឺតកតងជាមួយនឹងម្ចាស់អាជីវកម្មច្បាស់ទាំងអស់គ្នាសូមបញ្ជាក់ឡើងវិញសារជាថ្មីពាក់ព័ន្ធជាមួយនឹងការផ្អាកបណ្ដោះអាសន្ននៅតូបអាហារដ្ឋានហាងកាហ្វេភេសជ្ជៈនិងភោជនីយដ្ឋានតាមសន្តាគារចាប់ពីម៉ោង8យប់ដល់ម៉ោង5ទៀបភ្លឺប៉ុន្តែក៏អាចធ្វើការបើកលក់បានតែជាលក្ខណៈវិកខ្ចប់តែប៉ុណ្ណោះចាចំពោះប្រការទី3ផ្អាកជាបណ្ដោះអាសន្នចាស់ជាមួយនឹងការប្រមូលផ្ដុំការជួបជុំទទួលទានអាហារភេសជ្ជៈគ្រឿងស្រវឹងចាស់ទៀតសោតដូចជាមុននេះអញ្ចឹងដែលខាងក្រុមកងអន្តរាគមន៍ធ្វើការចុះទៅទីតាំងមុននោះចាស់គឺគាត់ធ្វើការបញ្ជាក់បន្ថែមជាមួយនឹងការលក់ដូរគឺមិនមានការទទួលភ្ញៀវទេប៉ុន្តែអាចធ្វើការវិកខ្ចប់បានចាស់នៅក្នុងនេះខ្ញុំសូមបញ្ជាក់បន្ថែមជាថ្មីម្ដងទៀតតកតងជាមួយនឹងប្រការ3ផ្អាកជាបណ្ដោះអាសន្នការប្រមូលផ្ដុំការជួបជុំទទួលទានអាហារភេសជ្ជៈគ្រឿងស្រវឹងចាប់ពីម៉ោង8យប់ដល់ម៉ោង5ទៀបភ្លឺលើកលែងតែសមាជិកគ្រួសារក្នុងលំនៅឋានជាមួយគ្នាពិធីបុណ្យសពគ្រប់តាមការកំណត់របស់អាជ្ញាធរការជួបជុំបុគ្គលិកសុខាភិបាលដើម្បីចូលសំណាក់នឹងការងារសង្គ្រោះបន្ទាន់នានាការជួបជុំកងកម្លាំងគណៈបញ្ជាការឯកភាពគ្រប់លំដាប់ថ្នាក់
ការជួបជុំចាំបាច់បម្រើផលប្រយោជន៍សាធារណៈកំណត់ដោយអាញាធរចាប្រការ4ផ្អាកចរាចរណ៍បណ្ដោះអាសន្ននៅរាជធានីភ្នំពេញចន្លោះពីម៉ោង8យប់ដល់ម៉ោង5ព្រឹកចាលើកលែងតែចាអរគុណប្រិយមិត្តទាំងអស់គ្នាសូមមេត្តាអធិស្ឋានចាមិញនាងខ្ញុំបានធ្វើការជម្រាបជូនលោកអ្នកដល់ប្រការទី4នេះអញ្ចឹងនៅក្នុងចំណុច7ប្រការទាំងអស់នេះគឺសុទ្ធសឹងតែជាចំណុចសំខាន់សំខាន់ប៉ុន្តែប្រការគោលចំណុចទី4នេះគឺរឹតតែសំខាន់សម្រាប់បងប្អូនពុកម៉ែទាំងអស់គ្នាដែលចង់ធ្វើដំណើរដោយចន្លោះពីម៉ោង8យប់ដល់ម៉ោង5ទៀបភ្លឺថាតើមានការលើកលែងចំណុចណាខ្លះអញ្ចឹងសូមមេត្តាស្ដាប់ទាំងអស់គ្នាចានាងខ្ញុំនឹងធ្វើការជម្រាបជូនយ៉ាងលម្អិតផងដែរជាមួយនឹងការធ្វើដំណើរដោយមូលហេតុសុខភាពបន្ទាន់និងមូលហេតុគ្រួសារចាំបាច់ចាស់បានថាយើងឈឺស្កាត់ផ្សេងៗចាស់អាចបន្ទាន់អាចធ្វើដំណើរបានណាចេះការធ្វើដំណើររបស់ក្រុមគ្រូពេទ្យមន្ត្រីរាជការក្រុមពន្លត់អគ្គិភ័យនិងកងកម្លាំងដើម្បីបំពេញភារកិច្ចចេះការធ្វើដំណើររបស់រថយន្តដឹកទំនិញរថយន្តបាញ់បេតុងរថយន្តដឹកសំរាមសំណល់រឹងសំណល់វេជ្ជសាស្ត្រនិងការដឹកជញ្ជូនម្ហូបអាហាររបស់បុគ្គលិកសេវាដឹកជញ្ជូនការធ្វើដំណើររបស់បុគ្គលិកកម្មករចំពោះអាជីវកម្មដែលអនុញ្ញាតឲ្យបើកធម្មតាចាការធ្វើដំណើរចាំបាច់ផ្សេងទៀតដែលអនុញ្ញាតដោយអាជ្ញាធរចាចាអញ្ចឹងចំណុចទី4ប្រការបានថាចំណុចប្រការ4នេះគឺសំខាន់ហើយលោកអ្នកគួរតែស្វែងយល់ទាំងអស់គ្នាអញ្ចឹងពេលដែលលោកអ្នកច្បាស់នៅចំណុចទី4ក៏ដូចជាប្រការទី4នេះលោកអ្នកប្រកាសជាមានទំនុកចិត្តនៅពេលដែលលោកអ្នកធ្វើដំណើរនៅលើផ្លូវនៅក្នុងរាជធានីភ្នំពេញចន្លោះពីម៉ោង8យប់ដល់ម៉ោង5ទៀបភ្លឺថាតើគួរតែយល់ដឹងក៏ដូចជាកន្លែងណាខ្លះដែលគួរតែអនុវត្តនិងកន្លែងណាខ្លះដែលមិនគួរអនុវត្តចាស់នៅពេលដែលយើងធ្វើដំណើរអញ្ចឹងនឹងខ្ញុំបានធ្វើការជម្រាបជូនដល់ប្រការទី4ហើយនឹងធ្វើការជម្រាបជូនជាបន្តនៅប្រការទី5បុគ្គលមិនអនុវត្តតាមប្រការទី2ទី3និងទី4ត្រូវទទួលទោសតាមច្បាប់កំណត់ចាស់ប្រការ6បទបញ្ញត្តិទាំងឡាយណាតែផ្ទុយនឹងសេចក្តីសម្រេចនេះត្រូវទុកជានិរិករនឹងប្រការចុងក្រោយប្រការទី7នាយកដ្ឋានរដ្ឋបាលសាលារាជធានីភ្នំពេញស្នងការនគរបាលរាជធានីភ្នំពេញបញ្ជាការដ្ឋានកងរាជអាវុធហត្ថរាជធានីភ្នំពេញរដ្ឋបាលខណ្ឌទាំង14មន្ទីរអង្គភាពជំនាញជំនាញរដ្ឋបាលរាជធានីភ្នំពេញត្រូវទទួលបន្ទុកអនុវត្តសេចក្តីសម្រេចនេះឲ្យមានប្រសិទ្ធភាពចាប់ពីថ្ងៃចុះហត្ថលេខានេះតទៅចាំសូមបញ្ជាក់ថាជាមួយនឹងសេចក្តីសម្រេចមួយនេះបានធ្វើការចុះហត្ថលេខានៅថ្ងៃទី1ខែមេសាឆ្នាំ2021អញ្ចឹងសរុបមកគឺរយៈពេល14ថ្ងៃនៃវិធានការក៏ដូចជានៃសេចក្តីសម្រេចមួយនេះយើងរងចាំមើលតើប្រជាពលរដ្ឋទេថាតើលោកអ្នកបានចូលដឹងក៏ដូចជាបានអនុវត្តនៅសេចក្តីសម្រេចនេះដល់កម្រិតណាចា៎